គឺមានអិរិយាបថថ្លៃថ្នូរណាស់សំបីតាដើរដេកឈរអង្គុយហ្នឹងក៏ខុសពីគ្រាវះធម្មតាដែរអត់មានដើរលឿនពេកអត់មានលើកជើងខ្ពស់ពេកនឹងសង្រួមផ្លូវភ្នែកតិចចំអណ្ដាតកាយចិត្តហ្នឹងគឺសង្រួមរវាងប្រយ័ត្នមកមិនដូចជាមនុស្សធម្មតាសំបីតាអង្គុយលើម៉ូតូគង់លើម៉ូតូក៏មិនអាចដកគៀវបានដែរគង់ចំហៀងលោកពីមុនណាណាបាទប្រសងយើងឥឡូវមិនដឹងអាម៉េចទេលោកចូលចិត្តតំណមនេះច្រកគៀវដែរ ហើយតឡើងផ្លាច់ដល់ឲ្យស្រក់គៀវមកមកចេះឆ្ងល់លោកអត់អត់អត់គិតថាអឺយើងជាឧត្តមភេទមើលទៅវាសមឬមិនសមប៉ុន្តែវាមិនខុសទាស់នឹងវិន័យអីទេគ្រាន់តែយើងពាក់ព័ន្ធនឹងអារម្មណ៍យើងគឺមើលមកមិនសមជាតម្លៃយើងជាឧត្តមភេទប្រសងពីដើមអត់ទេញោមតឡើងគឺចំហៀងទាំងអស់បងវ៉ែមករឿងយើងវិញចឹងលោកដបងគ្រាន់តែឃើញអិរិយាបថរបស់ព្រះសរិបុត្រនិងព្រះមោគលាននឹងឯងមានអិរិយាបថនោះវាថ្លៃថ្នូរវាល្អពេកដបងមិនដឹងថាជាសមណៈទៀតណា ថាអ្នកមកពីណាក៏មានអរិយាបថថ្លៃថ្នូរខុសពីមនុស្សធម្មតាបានព្រះសរិបុត្រនិងព្រះមហាមោគលានថាយើងជាអ្នកបួសជាបព្វជិតអ្នកប្រព្រឹត្តធម៌ទៅតាមកន្លងរបស់ព្រះដែលមានពភៈឮសូរអញ្ចឹងក៏អង្គុយមកក្បែរមកសួរទៀតអ្វីទៅជាធម៌បានព្រះសរិបុត្រនិងព្រះមហាមោគលានព្រះអង្គសម្ដែងអំពីធម្មរសរបស់ព្រះដែលមានពភៈ នឹងជាពិសេសមានសាមញ្ញលក្ខណៈធម៌ទាំង3ដែលជាធម៌គួរសត្វលោកគប្បីពិចារណាណាសតិប្បដ្ឋានសោតកាយានុបស្សនាសតិប្បដ្ឋានវេទនានុបស្សនាសតិប្បដ្ឋានចិត្តតានុបស្សនាសតិប្បដ្ឋានចុងក្រោយគឺធម្មានុបស្សនាសតិប្បដ្ឋានក៏កើតទៅនៅសេចក្តីជ្រះថ្លាសង្វេគតក់ស្លុតក្នុងដំណើរជីវិតប្រព្រឹត្តទៅប្រចាំថ្ងៃនឹងរមែងដល់ទៅនៅការនរាជចាកសត្វនិងសង្ខារមានតែធម៌មួយទេដែលអាចនាំយើងទៅកាន់ទីរលត់ទុកទៅបាននឹងអញ្ចឹងទៅក៏កើតសេចក្តីជ្រះថ្លាត្រឡប់ទៅរកលោកគ្រូវិញគ្រូសញ្ជ័យបបួលមិត្តភ័ក្ដិនាំអាធរដែលព្រះសរិបុត្រនិងព្រះមហាមោគលានសម្ដែងឲ្យស្ដាប់នោះទៅសម្ដែងប្រាប់សិស្សតគ្នាស្ដាប់តគ្នាកើតសេចក្តីជ្រះថ្លាតគ្នានាំគ្នាគោលម្ដងថាទៅបួសទាំងអស់អញ្ចឹងទៅបបួលគ្រូសិនបួលគ្រូយើងកុំឲ្យថាយើងជាសិស្សទោះបីយ៉ាងណាក៏យើងធ្លាប់សិក្សារៀនសូត្រក្នុងសំណាក់របស់គាត់ចឹងក៏ទៅបបួលគ្រូសញ្ជ័យគ្រូសញ្ជ័យទៅអត់ទេអ្នកណាចង់នៅជាមួយយើងក៏នៅអ្នកណាចង់ទៅបួសក៏ទៅចោះតាមចិត្តរៀងរៀងខ្លួនសិស្សទាំងអស់គ្មានណានៅមួយទៅបួសទាំងអស់លោកឧបតេសៈនិងលោកកោលិតៈដល់ពេលនាំគ្នាទៅដល់វត្តកោសក់ក្រងសម្ពុតកាសយភ័សនឹងបានបួសជាបព្វជិតជាភិក្ខុរួចចប់សពគ្រប់រៀងរៀងខ្លួនបំពេញឧបសម្បទារួចចប់សពគ្រប់អង្គុយស្ដាប់ធម៌របស់ព្រះដែលមានពភៈអាពេលស្ដាប់ធម៌របស់ព្រះសរិបុត្រនិងព្រះមហាមោគលានឧបតេសៈនិងកោលិតៈនឹងបានសម្រេចសោតាបានបាត់ហើយដល់ពេលទៅស្ដាប់ធម៌របស់ព្រះដែលមានពភៈក្រោយពេលបំពេញឧបសម្បទារួចក៏បានសម្រេចគុណធម៌ជាន់ខ្ពស់បន្តទៀតបានព្រះសម្មាសម្ពុទ្ធព្រះអង្គតាំងព្រះឧបតេសៈនិងព្រះកោលិតៈនឹងជាអគ្គសាវកស្វែងស្ដាំដែរអញ្ចឹងញោមណាបានតែងតាំងជាអគ្គសាវកដែរនឹងដោយអំណាចគុណធម៌និងសេចក្តីល្អបានពេលដែលព្រះសម្មាសម្ពុទ្ធព្រះអង្គតាំងនាមជាអគ្គសាវកស្វែងស្ដាំស្ដាំរួចចប់សពគ្រប់ព្រះឧបតេសៈនិងព្រះកោលិតៈបានទូលសួរព្រះដែលមានពភៈតផន្ទេភគវាបពិតព្រះអង្គចម្រើនតិចទៀតដល់គោលធម៌ដែលអាត្មាចង់លើកឡើងសួរថាផន្ទេភគវាបពិតព្រះអង្គចម្រើនហេតុអីបានគ្រូសញ្ជ័យខ្ញុំព្រះអង្គសម្ដែងធម៌ដែលព្រះសរិបុត្រនិងព្រះមហាមុគលានសម្ដែងឲ្យខ្ញុំព្រះអង្គស្រាប់ឲ្យខ្ញុំកើតចិត្តជ្រះថ្លាខ្ញុំព្រះអង្គយកធម៌ដែលព្រះសរិបុត្រនិងព្រះមហាមុគលានទៅសម្ដែងប្រាប់គ្រូសញ្ជ័យលោកគ្រូសញ្ជ័យមិនខ្ចីស្ដាប់បបួលឲ្យមកបួសក៏មិនខ្ចីប្រមកនឹងដោយនៅតែសម្គាល់នឹងញ៉ាំងទិដ្ឋិរបស់ខ្លួនរឹងមាំថាមានតែផ្លូវរបស់ខ្លួនទេជាផ្លូវបានទៅនៅសេចក្តីសុខដោយមិនមើលឃើញអំពីសច្ចៈនៅតែមើលឃើញមិនមើលមើលមិនឃើញអំពីសច្ចៈធម៌បានព្រះសម្មាសម្ពុទ្ធព្រះអង្គសម្ដែងគាថាដែលអាត្មាចង់លើកហ្នឹងព្រះអង្គថាមនាលភិក្ខុទាំងឡាយអ្នកទាំងឡាយណាជនទាំងឡាយណាមើលឃើញផ្លូវដែលមានសារៈថាមិនមានសារៈនិងមើលឃើញផ្លូវដែលមិនមានសារៈថាមានសារៈបុគ្គលនោះចាត់ថាជាបុគ្គលដែលត្រាច់ចរទៅនៅក្នុងផ្លូវខុសជាបុគ្គលដែលមិនចម្រើនទៅដោយធម្មសារៈបុគ្គលដែលមើលឃើញទៅនៅផ្លូវដែលមានសារៈថាមានសារៈមើលឃើញផ្លូវដែលមិនមានសារៈថាមិនមានសារៈបុគ្គលនោះឈ្មោះថាត្រាច់ចរទៅនៅក្នុងផ្លូវត្រូវហើយរមែងជាបុគ្គលដែលចម្រើនទៅនៅធម្មសារៈក្នុងពេលណាមួយមកនិយាយចឹងដូចធម៌យេស៊ូចឹងណាសង្ស័យស្ដាប់មិនបានទេមើលទៅព្រះអង្គសម្ដែងថាបុគ្គលដែលជនទាំងឡាយដែលមើលឃើញទៅនៅក្នុងផ្លូវដែលមានសារៈថាមិនមានសារៈអាម៉េចទៅដែលហៅថាផ្លូវមានសារៈមិនមានសារៈ ទៅជាមើលថាมันមានសារៈពាក្យថាផ្លូវដែលមានសារៈហ្នឹងមានន័យថាហេតុណាដែលនាំខ្លួនឲ្យដល់ទៅនៅសេចក្តីចម្រើនមានខ្លឹមសារជីវិតដែលមានន័យផ្លូវដែលប្រសើរផ្លូវដែលខ្ពង់ខ្ពស់ហ្នឹងអាដូចជីវិតសារោអញ្ចឹងជីវិតដែលមានខ្លឹមហ្នឹងគឺជីវិតដែលប្រកបព្រមដោយសេចក្តីថ្លៃថ្នូរប្រកាន់ភ្ជាប់ទៅនៅទាននៅសិលនៅភាវនាសិលសមាធិបញ្ញាហ្នឹងគេចាត់ទុកថាជាផ្លូវដែលមានសារៈប្រយោជន៍ផ្លូវដែលមានខ្លឹមនិយាយឲ្យងាយស្ដាប់សម្រាប់បុថុជនយើងអ្នកគរាវិសគ្រប់គ្រងផ្ទះកុំនិយាយដល់លោកកតរធម៌កុំនិយាយដល់ធម៌របស់ព្រះអរិយបុគ្គលយើងនិយាយថាក្នុងផ្លូវដែលមានសារៈគឺផ្លូវដែលយើងដើរទៅនៅក្នុងផ្លូវដ៏ល្អប្រសើរជាផ្លូវរបស់សប្បុរសតែងដើរដោយមិនមានការបៀតបៀនលួចឆក់កັບកេងប្រវាញ់ដោយកាយដោយវាចាដោយចិត្តហ្នឹងគឺមិនធ្លាក់ចុះទៅនៅក្នុងអកុសលគឺកាយវាចាចិត្តហ្នឹងប្រព្រឹត្តទៅនៅក្នុងផ្លូវកុសលចម្រើនទៅនៅក្នុងផ្លូវជាកុសលចម្រើនទៅនៅសេចក្តីល្អគេចាត់ថាជាផ្លូវដែលមានសារៈហើយបើកាលណាយើងដឹងថាអាផ្លូវនៃសេចក្តីល្អទាំងអស់ហ្នឹងវាជាផ្លូវដ៏ដ៏ប្រសើរនាំយើងទៅរកសេចក្តីចម្រើនហើយទៅជាយើងសម្គាល់ថាអាផ្លូវនៃសេចក្តីល្អហ្នឹងទៅជាផ្លូវដែលមិនមានខ្លឹមសារទៅវិញអាហ្នឹងដែលគេចាត់ថាព្រះលោកសម្ដែងថាមើលឃើញថាអាហេតុដែលវាមានសារៈទៅជាមិនមានសារៈឧទាហរណ៍ឲ្យងាយយល់ដឹងថាបានបានបាយហូបព្រោះអាស្រ័យធ្វើស្រែហើយដល់ពេលដឹងថាបាយហូបព្រោះអាស្រ័យនាំគ្នាធ្វើស្រែហើយដល់ពេលមិនសម្គាល់ថាបាយកើតចេញពីការធ្វើស្រែដោយនៅតែមិនទទួលស្គាល់ការពិតថាបាយទេវាកើតចេញពីការធ្វើស្រែដោយមើលឃើញតែអនិច្ចំទុក្ខំអនត្តាមិនទៀងជាទុក្ខមិនមែនជារបស់ខ្លួនដោយដឹងច្បាស់ថាអនិច្ចំមិនទៀងទុក្ខំជាទុក្ខអនត្តាមិនមែនជារបស់យើងកូនក៏មិនមែនជារបស់កូនកយើងប្តីក៏មិនមែនប្តីយើងទ្រព្យក៏មិនមែនទ្រព្យរបស់យើងតែខ្លួនយើងក៏មិនមែនខ្លួនដោយមើលដឹងច្បាស់ថាអញ្ចឹងហើយប៉ុន្តែនៅតែបន្លំខ្លួនឯងថាវាមិនអាចឹងទេនឹងអាចិត្តហ្នឹងណាអាទិដ្ឋិនៅសម្គាល់ថាអាហ្នឹងវាមិនអញ្ចឹងទេនៅតែមិនទទួលស្គាល់ការពិតដឹងថា2បូក2វាត្រូវតែចេញ4ប៉ុន្តែនៅតែមិនទទួលស្គាល់ថា2បូក2ហ្នឹងវាចេញ4វាចេញ40អាទិដ្ឋិវាទៅសម្គាល់ថាអញ្ចឹងអាហ្នឹងដែលព្រះលោកសម្ដែងថាអាផ្លូវដែលត្រូវទៅជាសម្គាល់ថាអាផ្លូវហ្នឹងមិនត្រូវអាផ្លូវដែលមានខ្លឹមសារទៅជាសម្គាល់ថាអាផ្លូវហ្នឹងវាអត់មានខ្លឹមសារហើយទៅជាសម្គាល់អាផ្លូវដែលខុសផ្លូវដែលមិនមានខ្លឹមសារទៅជាសម្គាល់ថាអាហ្នឹងមានខ្លឹមសារវិញឧបមាថាទឹកអប់វាក៏អូបប៉ុន្តែតាអាអ្នកដែលសម្គាល់ថាមិនមិនចង់សម្គាល់អាត្រូវដូចគេថាទឹកក៏អប់ក៏អូបវាទៅសម្គាល់ថាអាទឹកអប់វាមានក្លិនមិនល្អទៅវិញហែវាទៅចេះទៅវិញហ្នឹងអាហ្នឹងដែលព្រះលោកសម្ដែងថាអ្នកដែលមើលក្នុងផ្លូវដែលមានសារៈទៅជាថាមិនមានសារៈអ្នកដែលមើលផ្លូវថាមិនមានសារៈវាទៅជាមានសារៈវិញបុគ្គលហ្នឹងឈ្មោះថាត្រាច់ចោទៅនៅក្នុងផ្លូវខុសហើយអាត្រាច់ចោទៅនៅក្នុងផ្លូវខុសអញ្ចឹងទោះបីរស់អស់រាប់រយឆ្នាំក៏ជីវិតនឹងមិនមានខ្លឹមសារដូចជាបុគ្គលដែលរស់ត្រឹមតែមួយថ្ងៃហើយគេដើរទៅនៅក្នុងផ្លូវត្រូវដែរនឹងព្រះអង្គសម្ដែងថាអបមាទោអមតាំងប្រទាំងបមាទោមច្ចនោប្រទាំងអបមត្តានមីយន្តិយេបមត្តាយថាមត្តាណាអ្នកណាមានសេចក្តីប្រមាទអ្នកនឹងរស់អស់រយនៃឆ្នាំក៏ស្មើឈ្មោះថាអ្នកនឹងស្លាប់បាត់ដែររីឯអ្នកដែលមិនមានសេចក្តីប្រមាទទោះបីអ្នកនឹងស្លាប់រូបកាយអស់រាប់រយឆ្នាំក៏ចាត់ទុកថាដូចនៅរស់ដែរនិយាយឲ្យងាយស្ដាប់អាអ្នកល្អទោះស្លាប់អស់រាប់រយឆ្នាំក៏ដូចរស់ហើយអាអ្នកប្រព្រឹត្តសេចក្តីអាក្រក់ទោះបីរស់រាប់រយឆ្នាំក៏ដូចងាប់ហើយដែរអានៅរស់ក៏ដូចងាប់ចឹងហ្នឹងដោយសារអីដោយសារប្រព្រឹត្តទៅសេចក្តីអាក្រក់ចឹងអាមនុស្សសត្វជុំវិញខ្លួនអត់ដែលសម្គាល់ថាគាត់នឹងរស់ហើយមួយថ្ងៃមួយថ្ងៃគួយបត់ឲ្យវាងាប់ឲ្យតែឆាប់មិនចឹងញោមហ្នឹងអញ្ចឹងដូចស្លាប់បាត់ហើយហ្នឹងហើយអញ្ចឹងព្រះអង្គសម្ដែងថាឈ្មោះថាជាអ្នកត្រែកចោទៅនៅក្នុងផ្លូវខុសហើយជាអ្នកនឹងមិនបានសម្រេចទៅនៅធម្មសារៈមិនបានសម្រេចទៅនៅគុណធម៌មិនបានសម្រេចទៅនៅសេចក្តីល្អមិនបានសម្រេចទៅនៅលោកកតរធម៌អីគេទេបុគ្គលហ្នឹងកាលបើទិដ្ឋិសម្គាល់ទៅនៅក្នុងផ្លូវខុសរហូតដោយមើលឃើញអាផ្លូវត្រូវហើយក៏មិនមើលឃើញតែផ្លូវហ្នឹងវាត្រូវទៀតដោយទិដ្ឋិនៅតែប្រកាន់រឹងតាំងដូចជាសញ្ជ័យបរិពាជុចឹងដែរហើយបានវាអបសិទ្ធមកថាអាអ្នកដែលមើលឃើញផ្លូវថាមានសារៈសម្គាល់ថាមានសារៈមើលឃើញផ្លូវដែលមិនមានសារៈពិតជាសម្គាល់ថាមិនមានសារៈបុគ្គលនឹងឈ្មោះតាដើរទៅនៅក្នុងផ្លូវត្រូវហើយរមែងសម្រេចទៅនៅធម្មសារៈក្នុងពេលណាមួយវាគ្រាន់តែផ្ទុយគ្នាទេចឹងដូចជាព្រះឧបតេសៈនិងព្រះកោលិតៈរួមនឹងបរិវារដែលមកចូលបួសស្ដាប់ពធក្នុងទីនេះចាត់ទុកថាអ្នកមើលឃើញថាសច្ចធម៌ចាត់ទុកថាអ្នកដើរទៅនៅក្នុងផ្លូវត្រូវដោយអ្នកបានសម្គាល់ទៅនៅក្នុងផ្លូវណាដែលមានសារៈដែលអ្នកគួរដើរចាត់ទុកថាអ្នកមើលឃើញតែ2បូក2ពិតជាចេញ4មែនដោយអ្នកយល់តែសច្ចធម៌មានអរិយសច្ចៈទុក្ខសច្ចៈសមុទយសច្ចៈមើលឃើញហេតុនាំឲ្យកើតទុក្ខផ្លូវទៅកាន់ទីរលត់ទុក្ខពិតប្រកបមែនទើបអ្នកដើរទៅរមែងញ៉ាំងធម្មសារៈឲ្យកើតគឺនឹងញ៉ាំងទៅនៅគុណធម៌និងសេចក្តីល្អនិងលោកកតរធម៌ឲ្យកើតក្នុងជាតិណាមួយជាក់ប្រកបទោះបីជាអ្នកនៅក្នុងជាតិនឹងមិនតាន់បានសម្រេចគុណធម៌តែក្នុងជាតិណាមួយនឹងសម្រេចទៅនៅគុណធម៌ ហ្នឹងហើយ អឺតរផ្លូវនិរោធហើយនាំយើងជាប់ជាពាក់តែលោកីយធម៌មិនរំតរលោកកតរធម៌ក៏ប្រែព្រះលោកសំដែងតែជីវិតអសារោដែរជីវិតគ្មានខ្លឹម ហ្នឹងអញ្ចឹងណយើងក៏បីដើរទៅនៅក្នុងផ្លូវញ៉ាំងជីវិតឲ្យទៅជាជីវិតសារោជីវិតដែលមានក្លឹមគឺជីវិតដែលប្រកបព្រមដោយទានសិលភាវនានិងសិលសមាធិបញ្ញាទាំងអស់គ្នាហ្នឹងបានចាប់ថាជីវិតសារោដោយព្រះសម្មាសម្ពុទ្ធប្រពអំពីសញ្ជ័យបរិពាជក់ញោមសញ្ជ័យបរិពាជក់ហ្នឹងគ្រូសញ្ជ័យហ្នឹងគឺនិយាយតែឈ្មោះគាត់ហ្មងទៅគ្រូសញ្ជ័យហ្នឹងគាត់អ្នកដែលមានកេរ្តិ៍ឈ្មោះល្បីជាអ្នកសច្ចាំងជាព្រាមដែលមានអំណាចហើយមានកេរ្តិ៍ឈ្មោះខ្លាំងណាស់នៅក្នុងក្រុងរាជក្រឹសនឹងអ្នកណាគ្រាន់តែឮឈ្មោះគ្រូសញ្ជ័យនឹងគឺម្នាក់ម្នាក់គោរពវន្តាអោនលំទោនជាងស្រេចទៅទៀតដោយសារគាត់ជាព្រាមដែលមានអំណាចហើយមានរិទ្ធអភិញ្ញាគ្រូសញ្ជ័យអាចមើលចិត្តមនុស្សយល់បានខ្លះប៉ុន្តែមិនមែនញៀនដែលអាចដឹងចិត្តដូចព្រះទេនឹងដែលអាចសម្គាល់អតីតអនាគតបច្ចុប្បន្នក្នុងកាលទាំង3ដូចព្រះប៉ុន្តែអាចមើលចិត្តរបស់មនុស្សនឹងធ្លុះខ្លះឧបមាដូចអ្នករៀនទស្សនវិជ្ជាអញ្ចឹងអ្នករៀនទស្សនវិជ្ជាដល់ប្រកែមែនតើអាចមើលចិត្តមនុស្សដឹងសំបីញោមអង្គុយនឹងចិត្តកំពុងអាគិតអីគេអាចយល់ពីចិត្តរបស់យើងខ្លះដឹងតែម្ដងអញ្ចឹងណសម្រាប់វិជាខ្លះដោយអភិញ្ញារិទ្ធមួយចំនួនដូចជ្រែកដីជ្រែកអីហ្នឹងគ្រូសញ្ជ័យហ្នឹងអាចជ្រែកដីបានដល់អញ្ចឹងទៅបានជាបរិស័ទភាកច្រើនគោរពវន្តាគាត់ណាគោរពកោតខ្លាចដោយអំណាចដែលគាត់បានសម្រេចអភិញ្ញាមួយចំនួនរិទ្ធមួយចំនួនប៉ុន្តែវាមិនមែនជាផ្លូវនាំគាត់ទៅកាន់និរោធហើយសោះដល់ច្រើនទៅសិក្សាជាមួយនឹងសំណាក់គ្រូសញ្ជ័យនឹងសំបីតែព្រះកោលិតៈព្រះឧបតិស្សៈណាកាលពីមុនទៅបួសនឹងមុនស្ដាប់ធម៌នឹងនាំគ្នាទៅរៀនក្នុងសំណាក់គ្រូសញ្ជ័យនឹងដូចគ្នាបណ្ឌទីបំផុតទៅព្រះកោលិតៈនិងព្រះឧបតិស្សៈបានស្ដាប់ពធរបស់ព្រះសរិបុត្រនិងព្រះមហាមោគលានយល់ក្នុងពធទៅនាំគ្នាទៅតាមព្រះមហាមោគលានព្រះសរិបុត្រហើយនាំទាំងសិស្សទាំងឡាយហ្នឹងវាយអង្គមនាំគ្រូហ្នឹងទៅដែរគ្រូសញ្ជ័យយ៉ាងប៉ុន្តែគ្រូមិនទៅមកនិយាយរឿងហ្នឹងបន្តិចនិយាយដូចអត់ដឹងដើមដឹងតងទេដូចរកកន្លែងឆាប់ចប់ចឹងបែបមិនយល់ទេញោមមកចង់បញ្ជាក់ថាកាលណាយើងដើរទៅនៅក្នុងផ្លូវខុសទោះបីយើងដើរចំណាយពេលអស់រាប់រយនៃឆ្នាំក៏ព្រះលោកសម្ដែងថាជាជីវិតសារោដែរទោះបីគោបំណងយើងចង់ស្វែងរកសេចក្តីសុខស្វែងរកសេចក្តីល្អក៏ដោយប៉ុន្តែតែយើងដើរទៅនៅក្នុងផ្លូវខុសព្រះថាជីវិតអសារោជីវិតគ្មានក្លឹមហ្នឹងហើយដោយគ្រូសញ្ជ័យនឹងអញ្ចឹងគាត់ប្រព្រឹត្តតែសេចក្តីល្អទេប៉ុន្តែគាត់នាំសិស្សនឹងដើរទៅនៅក្នុងផ្លូវដែលជាប់ជាពាក់ក្នុងភពវាមិនមែនជាផ្លូវនាំឲ្យរួចចាកភពហ្នឹងមិនមែនជាផ្លូវនាំខ្លួនទៅនិរោធបានតែត្រឹមមកចេះហោះចេះហើចេះមើលចិត្តរបស់មនុស្សតែប៉ុណ្្នឹងហើយនឹងអាចញ៉ាំងខ្លួននឹងឲ្យដល់ទៅនៅកាយវិវេកខ្លះមានន័យថាពេលដែលគាត់សមាធិនឹងគាត់តម្កល់ចិត្តទៅអាចិត្តរបស់គាត់ទៅជាចិត្តទៅវិវេកទៅជាកាយវិវេកមកគណៈចិត្តមើលទៅចិត្តរបស់គាត់នោះស្ងប់គាត់កើតឧបេខាចិត្តមកគណៈមកគណៈចិត្តប៉ុន្តែវាមិនអាចធ្វើចិត្តនឹងឲ្យកើតទៅនៅបស្សតិបាមកជាគឺសុខដែលប្រកបព្រមដោយសេចក្តីក្សេមដែលមិនមានសុខណាមួយលាយឡំដូចអេកន្តបរមសុខហ្នឹងហើយវាត្រឹមតែមួយគណៈមួយគណៈចិត្តដូចក្នុងចិត្តប្រមាត់លោកសម្ដែងថាហាក់បីដូចជាស្មៅនៅក្រោមដុំថ្មកាលណាថ្មហ្នឹងវាសង្កត់ពីលើទៅស្មៅហ្នឹងក៏មិនមានកម្លាំងក្នុងការដោះលូតលាស់ប៉ុន្តែដល់ពេលអ្នកណាម្នាក់ទៅទាញថ្មហ្នឹងចេញមកអាស្មៅដែលនៅក្រោមថ្មដែលមិនធ្លាប់បានលូតហ្នឹងគ្រាន់តែត្រូវពលឺថ្ងៃត្រូវអីវាដោះខ្លាំងជាងមុនទៅទៀតចឹងមានន័យតែចិត្តរបស់គ្រូសញ្ជ័យហ្នឹងពេលណាគាត់អត់សង្កត់ពេលណាគាត់សមាធិពេលណាគាត់តម្កល់ចិត្តអាចិត្តរបស់គាត់ហ្នឹងមើលទៅដូចស្ងប់សុកស្ងប់ណាស់ប៉ុន្តែពេលណាគាត់ប៉ះផ្ទប់តាមរយៈអាយតនៈខាងក្នុងខាងក្រៅដែលប៉ះផ្ទប់មកតាមរយៈរឿងវាមិនល្អសំឡេងដែលគេនិយាយដើមសំឡេងដែលគេនិយាយមិនត្រូវផ្លូវចិត្តចិត្តរបស់គាត់កើតទោសៈមូលចិត្តផ្លែតកើតលោភៈមូលចិត្តផ្លែតនឹងជាប់ជាពាក់ទៅនៅក្នុងលោកធម៌ដដែលវាមិនមែនជាចិត្តដែលសុកដែលមិនមានសុកអីមួយលាយឡំបានពាក្យថាមិនមានសុកអីមួយលាយឡំបានមិនទោមនោះមិនសោមនោះគឺចិត្តទៅជាឧបេក្ខាចិត្តស្មើទាំងអស់ចង់អារឿងកើតមកទោមនោះក៏ដោយចង់អារឿងកើតមកល្អក៏ដោយមិនល្អក៏ដោយអារឿងត្រូវចិត្តក៏ដោយមិនត្រូវចិត្តក៏ដោយគឺចិត្តនឹងអត់បដិខៈថ្នាំងថ្នាក់ជាមួយរឿងដែលជួបប្រសពអាហ្នឹងដែលគេហៅថាចិត្តខ្សេមទៅជាឧបេក្ខាចិត្តស្មើស្មើអញ្ចឹងណគ្រូសញ្ជ័យនឹងឯងនាំសិស្សមកសិក្សារៀនសូត្រក្នុងសំណាក់របស់ខ្លួននឹងច្រើនណាស់រាប់រយអ្នកញោមរាប់ពាន់អ្នកក្រណសិស្សចេញមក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 វគ្គមកវគ្គដែលគាត់បង្រៀននឹងគឺ5 600អ្នក5 600អ្នកចប់មួយវគ្គមួយវគ្គហ្នឹងហើយក្នុងពេលដែលគាត់បង្រៀនក្នុងវគ្គហ្នឹងមានព្រះឧបតិស្សៈនិងមេនុបនាមឧបតិស្សៈមិនតាន់ទៅជាព្រះឧបតិស្សៈទេនឹងឧបាសកនាមឧបតិស្សៈនិងឧបាសកនាមកោលិតៈគាត់ទាំងពីរអ្នកនឹងឯងលោកឧបតិស្សៈនិងលោកកោលិតៈហ្នឹងនាំគ្នានាំមិត្តភ័ក្តិអ្នកជំនួញដូចគ្នាហ្នឹងមករៀនក្នុងសំណាក់គ្រូសញ្ជ័យហ្នឹង មករៀនសិក្សាជាមួយគ្រូសញ្ជ័យនឹងរៀនទៅវាអត់ឃើញអាផ្លូវណាដែលនាំទៅរកអាអេកន្តៈបរមសុខអាសុខមែនតើវានៅតែចិត្តខ្លួនឯងណាពេលសមាធិនឹងសុខប៉ុន្តែពេលចេញពីសមាធិមកដូចថ្មនិយាយមិនប៉ះរឿងអីមិនល្អខឹងផ្លែតនឹងកើតទោសៈផ្លែតវាអត់អាចអត់សង្កត់ចិត្តបានរហូតមកគិតថាមិនមានស្វាមីតាំងតាមអារម្មណ៍ដែលគិតណាពីព្រោះកាលណាមិនមានកូនមិនមានចៅប្រហែលជាមិនមានស្វាមីទេព្រោះអាមិនដែលស្គាល់ប៉ុន្តែសន្មត់ថាចឹងហើយធម្មជាតិនៃស្ត្រីនេះញោមពិចារណាមើលអាចនៅក្នុងសភាពជាស្ត្រីតាំងពីក្មេងដោយមិនមានស្វាមីមិនមានកូនមិនមានចៅអីអាចតាំងទៅនៅក្នុងសេចក្តីល្អគឺគុណធម៌ក្នុងចិត្តទៅបាននឹងខុសពីសន្តាននៃចិត្តរបស់បុរសណាបុរសក្នុងលោកនេះកម្រមានបុរសណាម្នាក់ដែលជ្រើសរើសផ្លូវស្ងប់ដែលដើរទៅនៅក្នុងផ្លូវតែឯងណាអស់មួយជីវិតដូចជាស្ត្រីគឺមិនសូវមានទេនឹងធម្មជាតិរបស់មនុស្សហើយធម្មជាតិនៃស្ត្រីនេះបើឧបមាថាមានស្វាមីហើយស្វាមីត្រូវស្លាប់ចោលដោយស្វាមីនឹងល្អពេកមកឃើញមានអ្នកខ្លះស្វាមីស្លាប់ទៅណតាំងពីអាយុ30 20ជាងហើយគាត់អត់យកស្វាមីទៀតគាត់សុកចិត្តនៅណាតាឯងអោបធាតប្តីដើរធ្វើបុណ្យគាត់កាន់តាធាតប្តីគាត់ដើរធ្វើតាបុណ្យនេះញោមបងចឹងមានន័យថាធម្មជាតិនៃស្ត្រីនេះជាអ្នករក្សាទៅនៅសច្ចៈគឺសេចក្តីពិតត្រង់និងប្រកបព្រមដោយមេត្តាគឺព្រហ្មវិរធម៌4នឹងតែងកើតមានចំពោះស្ត្រីនឹងតូទុនច្រើនជាងបុរសបើថាអញ្ចឹងមិនមែនមិនមានបុរសល្អមិនមែនមិនមានបុរសដែលមានធម៌មេត្តាករណាសន្តោសៈនៅក្នុងខ្លួនទេគឺមានដូចគ្នាគ្រាន់តែថាធម្មជាតិស្ត្រីនឹងតូទុនច្រើនជាងបុរសសូម្បីតែការឃុំក្រងថែរក្សាកូនចៅនឹងក៏ស្ត្រីនឹងតូទុនទៅលើកូននឹងច្រើនជាងឪពុកដែរញោមមានសម្គាល់ពេលឃើញកូនយើងពេលណាគាត់មានបញ្ហាគាត់អត់ដែលរត់ទៅរកឪទេគឺច្បាស់ណាស់គ្រប់កូនទាំងអស់ពេលមានបញ្ហាតែងរត់ទៅរកអ្នកណាញោមរត់ទៅម្ដាយដោយសារអីម្ដាយហ្នឹងតែងមានអារម្មណ៍តូទុនច្រើនទៅលើកូនឧបមាថាកូនខ្លួនឯងខុសហ្នឹងក៏ហឺតធូងឃើញកូនយំកូនឯងត្រូវគេវាយទាំងអាកូនឯងគេវាយហ្នឹងវាត្រូវហើយព្រោះវាទៅធ្វើខុសទោះបីដឹងតែកូនឯងខុសក៏នៅតែហឺតធូងលួងកូនថាអាណាវាយកូនឯងអាណាវាយកូនឯងដល់ពេលសាកយំឲ្យទៅរត់ទៅអោបជើងអោមកអោថាបល់កាច់យកទៅលេងว่าអាណាត្រូវឲ្យគេវាយឲ្យយំទៀតអញតមកបំប៉ត់ទៀតឥឡូវខ្ញុំឃើញទេហើយសួរថាអាឪនឹងមិនស្រឡាញ់ថាអត់ទេស្រឡាញ់ដូចម្ដាយអញ្ចឹងគ្រាន់ថាអារម្មណ៍តូទុនទៅលើកូនចៅនឹងមិនសូវច្រើនដូចម្ដាយហតិយាហ្នឹងណាចឹងហើយបានមកចេះតសើធម្មជាតិនៃស្ត្រីនេះបើអ្នកខ្លះបានកើតជាស្រីទៅចង់ប្រាថ្នាទៅប្រុសវិញហ្នឹងថាស្ត្រីនឹងពិបាកណាស់ណាបានកើតជាបរោះទៅបានបួសដូចដេគុណអញ្ចឹងហើយអ្នកខ្លះស្រឡាញ់ភេទអ្នកបួសហ្នឹងប្រាថ្នាសុំមកដូចដេគុណប៉ុន្តែព្រះលោកមិនមែនមិនអនុញ្ញាតឲ្យស្ត្រីបួសឯណាញោមសម័យព្រះស្ត្រីដែលតាំងទៅនៅក្នុងធម៌ច្រើនណាស់ហើយសិតតែជាស្ត្រីស្អាតស្អាតដោយភិក្ខុនីឧត្តរាធេរីព្រះឧត្តរាធេរីហ្នឹងពេលដែលបួសហើយហ្នឹងចាស់ហើយហ្នឹងណាចាស់បន្តិចហើយហ្នឹងប្តីលែងជាប់ជាពាក់ទៅក៏សុំប្តីចេញទៅបួសទៅប្តីថាទៅក៏ទៅទៅហ្នឹងអាចាស់ហើយហ្នឹងក៏នៅមានភិក្ខុដតីហ្នឹងភិក្ខុកំឡោះកំឡោះខ្លះហ្នឹងនៅលួចស្រឡាញ់ភិក្ខុនៃឧត្តរាធេរីហ្នឹងដែរគាត់ស្អាតស្អាតណាស់សម័យព្រះអ្នកបួសជាស្ត្រីហ្នឹងច្រើនមិនតិចទេហើយដល់បួសច្រើនចឹងទៅវាចេះតែមានបញ្ហាក៏ព្រះសម្មាសម្ពុទ្ធមិនអនុញ្ញាតឲ្យភិក្ខុគង់អាស្រមក្បែរភិក្ខុនីទេអញ្ចឹងអាស្រមភិក្ខុនីនិងអាស្រមភិក្ខុហ្នឹងដាច់ពីគ្នាអញ្ចឹងហើយបានជាស្រុកខ្មែរយើងមានណាឥឡូវអ្នកខាងតៃវ៉ាន់គេមកបង្កើតវត្តមួយនៅពេញយើងហ្នឹងភិក្ខុនីអាចបួសបាននឹងតាំងពីសម័យព្រះមកអញ្ចឹងមិនបាច់ប្រាថ្នាទៅរកបុរសវិញទេណាបើកើតជាតិជាស្ត្រីក៏អាចប្រព្រឹត្តសេចក្តីល្អបាននិយាយឲ្យងាយស្ដាប់ឲ្យតែបានយោងយកកំណើតកើតសម្បត្តិជាមនុស្សនេះគឺយើងមានវាសនាខ្ពស់ណាស់យើងអាចប្រព្រឹត្តសេចក្តីល្អចម្រើនគុណធម៌ទៅបានដូចគ្នាទាំងអស់ទាំងបុរសនិងស្ត្រីកំណើតដែលអភ័ព្វដែលមិនបានចម្រើនសេចក្តីល្អគឺកំណើតអបាយភូមិជាងហើយបានព្រះលោកតែងតែដាស់សតិយើងគ្រប់គ្នាថាកុំឲ្យភ្លេចសតិផ្លាត់ធ្លាក់ទៅកំណើតអស់ហ្នឹងគឺយើងអភ័ព្វណាស់មិនត្រឹមតែអភ័ព្វមិនបានសន្សំសេចក្តីល្អដូចយើងទេ មិនបានបំពេញបុណ្យកុសលដូចយើងទេអាភ័ព្វតាំងពីមិនស្គាល់ម្ដាយឯងឪពុកឯងអាភ័ព្វតាំងពីមិនស្គាល់បងមិនស្គាល់ប្អូនហើយអាត្មាថាអញ្ចឹងញោមថាចុះក្រែងគេកើតពីពោះម៉ែវាដែរតើមិនបានមិនស្គាល់ម៉ែថាវាស្គាល់តែពេលវានៅតូចវានៅបៅដោះដល់វាធំប៉ិនម៉ែវាវាអត់ដែលសម្គាល់ថាអ្នកនឹងជាម៉ែវាទៀតទេហ្នឹងហ่ะអត់ដែលសម្គាល់ថាអ្នកនឹងជាឪវាទៀតទេសារជាតិនៃសត្វតិរិឆានហ្នឹងគឺអញ្ចឹងទាំងអស់កម្រមានសត្វណាដែលស្គាល់ម៉ែស្គាល់ឪណាចឹងហើយវាអភ័ព្វអភ័ព្វតាំងពីញាតហ្នឹងក៏មិនស្គាល់គ្នាសូម្បីតែកើតពីពោះម៉ែឯងធំឡើងទៅត្រូវជាមួយម៉ែឯងវិញទៅខំម៉ែឯងវិញឪឯងវិញនឹងអភ័ព្វចឹងយើងបានកំណើតជាមនុស្សទាំងអស់គ្នាទោះបីជាយើងណនៅតែឯងមិនមានកូនមិនមានចៅឬក៏កើតមកក្រខ្សត់អត់លំបាកក៏ព្រះលោកពោលទៅសើថាជាសម្បត្តិដ៏វិសេសសម្បត្តិមនុស្សនេះណាវិសេសណាស់វិសេសត្រង់ណាវិសេសត្រង់ថាយើងមានធម្មសញ្ញាដែលអាចសម្គាល់ដឹងខុសដឹងត្រូវដឹងគុណដឹងទោសយើងអាចមានឱកាសក្នុងការប្រព្រឹត្តព្រហ្មចរិយធម៌ដើម្បីញ៉ាំងខ្លួនយើងពីអនភាពទៅកាន់ឧត្តមភាពពីការជាប់ចម្ពាក់ទៅនៅក្នុងលោកីយសម្បត្តិយើងឆ្ពោះទៅរកលោកតរសម្បត្តិនិងអរិយសម្បត្តិទាំងអស់គ្នាហើយបើសត្វតិរិឆានកុំថាឡើយប្រាថ្នាទៅរកអរិយសម្បត្តិសូម្បីតែបំពេញសេចក្តីល្អដើម្បីឲ្យបានមកមនុស្សសម្បត្តិដូចយើងនេះក៏មិនងាយដែរតលតែអស់ពូជនៃអកុសលរបស់គាត់តែម្ដងទើបគាត់វិលត្រឡប់មកកំណើតល្អដូចយើងគ្រប់គ្នាវិញព្រោះវត្តដាក់នឹងវាវិលមិនមានន័យថាគេតិរិឆាននៅតែតិរិឆានរហូតទេដោយសារផ្លត់សតិមួយខណៈចិត្តទៅទៅនឹងសិនហើយដល់អស់កម្មជាអកុសលរបស់គេគេមកគេមកកន្លែងយើងវិញណាហើយយើងគ្រប់គ្នាដូចអាធ្លាប់បញ្ជាក់ដដែលដែលថាជួនកាលយើងផ្លេចសតិតាន់តិចយើងទៅកន្លែងគេវិញអានឹងចឹងចឹងយើងត្រូវប្រឹងចម្រើនគុណធម៌និងសេចក្តីល្អទាំងអស់គ្នាហើយក្នុងដំណើរជីវិតរបស់យើងនឹងដើរឲ្យត្រូវបើដើរឲ្យត្រូវលោកយាយមហាបាសិកាសំឡឹងជាតិនេះចាត់ទុកថាអភ័ព្វគ្មានស្វាមីគ្មានកូនដែលផ្ដល់ភាពកក់ក្ដៅនិងសេចក្តីស្រឡាញ់ប៉ុន្តែមកគិតថាទៅអនាគតជាតិគាត់អត់អភ័ព្វទៀតទេនឹងចាត់ទុកថាមកជាតិហ្នឹងល្ងិតប៉ុន្តែត្រឡប់ទៅវិញភ្លឺណាណហេតុអីបានថាអញ្ចឹងពីព្រោះគាត់បានចម្រើនទៅនៅគុណធម៌និងសេចក្តីល្អហើយឮសូរអាចារ្យប្រកាសមុនទេសនាមិញអាត្មាសង្វេគជាពិសេសអ្នកដែលមុនទេសនាពេលបនសពហ្នឹងតែងនិយាយដោយអាចារ្យហ្នឹងច្រើននឹងមានក្មេងមួយនៅព្រៃវែងនោះវាផ្ដាំម៉ែឲ្យវាញោមពេលវាឈឺធ្ងន់វាផ្ដាំម៉ែឲ្យវាថាម៉ែឯងដល់ពេលខ្ញុំស្លាប់ទៅមុនលោកតាភក្តីលោកគ្រូភក្តីមកទេឲ្យខ្ញុំបើអត់បានទេខ្ញុំអត់តណាទេខ្ញុំមហោម៉ែឯងឲ្យឯងវិញទាំងអស់គ្នាហ្នឹងផ្ដាំម៉ែថាចឹងហ្មងចឹងម៉ែឪនេះខំប្រឹងពេលកូនស្លាប់ទៅទេមកអង្វរអាត្មាជាប់គេមិនក៏ឆ្លៀតទៅដែរបើគាត់លើកឡើងថាចឹងខ្លាចកូនមករហើយគាត់ផ្ដាំថាមុនពេលស្លាប់ហ្នឹងគាត់ផ្ដាំទៅឲ្យមុនលោកគ្រូទៅទេចឹងមានក្មេងខ្លះក៏និស័យសមាទិដ្ឋិតាំងពីក្មេងមកចឹងវាចូលចិត្តធម៌វាស្រឡាញ់ព្រះវាស្រឡាញ់ព្រះសង្ឃអាហ្នឹងចាត់ទុកថាបុគ្គលហ្នឹងគឺមកភ្លឺហើយត្រឡប់ទៅវិញរត់តែភ្លឺជាងជាតិហ្នឹងទៀតព្រះអង្គសំដែងអំពីប្រមៈបុគ្គលបុគ្គល4ពួកមានអាខ្លះមកភ្លឺទៅវិញល្ងិតអាខ្លះមកល្ងិតទៅវិញល្ងិតអាខ្លះមកល្ងិតទៅវិញភ្លឺអាខ្លះមកវិញមកភ្លឺហើយទៅវិញភ្លឺទៀតអាមកភ្លឺហ្នឹងមានតែកើតជាកូនស្ដេចផែនដីកូននាយករដ្ឋមន្ត្រីគ្រាកើតមកនៅលើគេគ្រប់គ្នាហ្មងប៉ុន្តែពេលមកឲ្យអត់សន្សំសេចក្តីល្អអាហ្នឹងទៅវិញល្ងិតហើយដល់អាអ្នកមកល្ងិតហ្នឹងកើតមកក្រលំបាកអត់ឃ្លានវេទនាតោកយ៉ាកម្ដាយឪពុកក៏គ្មានសាច់ញាតិក៏គ្មានហ្នឹងអាពីការជារាអាហ្នឹងចាប់ទុកតែមកល្ងិតប៉ុន្តែខំប្រឹងចម្រើនសេចក្តីល្អអ្នកហ្នឹងទៅវិញអត់ល្ងិតទៀតទេអញ្ចឹងយើងប្រឹងទាំងអស់គ្នាដូចមកសំដែងមិញថាខាងដើមមិញថាលោកយាយមហាបាសិកាសំឡឹងដូចគ្នាអឺគាត់មកចាត់ទុកថាល្ងិតប៉ុន្តែត្រឡប់ទៅវិញមិនល្ងិតទេភ្លឺហើយសង្វេកដូចញោមចាថាណអឺមុនអាត្មាទេសឲ្យបានឥឡូវមុនបានហើយអត់បានស្ដាប់ហ្នឹងប៉ុន្តែកូនចៅប្រុសស្រីនឹងស្ដាប់ជំនួសចម្រើនសេចក្តីល្អជំនួសអាហ្នឹងហើយដែលអាត្មាតែងបញ្ជាក់ថាអ្នកដែលចតិបដិសន្ធិទៅកាន់លោកមួយផ្សេងទៀតអត់អាចចម្រើនកុសលអកុសលកើតទៀតទេកាលណាអសាសៈបសាសៈអខ្យល់ដង្ហើមចេញចូលផុតរលត់ទៅក្នុងខណៈណាគឺចាប់ពីខណៈហ្នឹងទៅអត់អាចចម្រើនកុសលអកុសលបានទេគឺពឹងលើយើងអ្នករស់ទាំងអស់ចឹងពឹងលើយើងជាកូនចៅប្រុសស្រីនឹងអ្នកចម្រើនទៅនៅសេចក្តីល្អសន្សំគុណធម៌ក្នុងចិត្តជូនទៅកាន់លោកហើយយើងឃើញរូបភាពថ្ងៃហ្នឹងគប្បីយកមកជាកតិសម្រាប់ពិចារណាចំពោះខ្លួនយើងគ្រប់គ្នាថាសេចក្តីព្រាត់និរាសចាកសត្វនិងសង្ខារនេះមិនមែនកើតមានតែលោកយាយមហាបាសិកាសំឡឹងទេនឹងរមែងកើតមានគ្រប់រូបទាំងអស់ ទាំងញោមទាំងអាត្មាទាំងអ្នកមានអ្នកក្រល្អអាក្រក់នឹងរមែងប្រកបនៅជាតិជារៀបជាតិនិមរណៈនេះតែងប្រកបចំពោះសត្វលោកគ្មានអ្នកណាម្នាក់អាចគេចផុតអំពីសាមញ្ញលក្ខណៈធម៌នឹងទៅបានទេទាំងអស់គ្នាចឹងហើយបានព្រះលោកសម្ដែងថាអ្នកណាមកចូលរួមបន់សពគឺអ្នកនឹងបានបន់ច្រើនណាបានបន់ច្រើនជាងយើងទៅចូលបន់ទាននានាដតីដែលយើងធ្លាប់ចូលបន់បច្ច័យ4ចម្រើនបជនដាពឹស្ដាឡើងផ្ទះនឹងអសង្កទានអីនឹងរាប់បាតអីហ្នឹងព្រះអង្គសម្ដែងថាមិនបានបន់ច្រើនដូចយើងចូលរួមក្នុងពិធីបន់សពទេអ្នកណាមកចូលរួមរំលែកសេចក្តីទុក្ខក្នុងពិធីបន់សពអ្នកនឹងបានបន់កុសលច្រើនណាស់ញោមព្រះលោកទៅសើណាលោកសម្ដែងថាអ្នកចូលរួមក្នុងពិធីបន់សពនេះរមែងបានផលឡានិសង្សច្រើនណាស់ច្រើនជាងបន់ដតីដែលយើងធ្លាប់ចូលរួមហើយច្រើននឹងនៅត្រង់ណានៅត្រង់ធម្មសង្វេគមិនមែនបានច្រើនដោយសារគ្រាន់តែយើងមកចូលបច្ច័យហើយយើងហូបបបរឡប់ទៅផ្ទះវិញយើងបានបន់មិនមែនទេបានបន់ច្រើនមិនមែនទេគឺចូលរួមក្នុងពិធីហ្នឹងឲ្យកើតធម្មសង្វេគឲ្យកើតការពិចារណានៅសេចក្តីតក់ស្លុតក្នុងដំណើរជីវិតប្រព្រឹត្តទៅរបស់យើងទាំងអស់គ្នាហ្នឹងដូចថ្មនិយាយជាបពហេតុខាងដើមមិញថាយើងទាំងអស់គ្នាដែលមកស្ដាប់ធម៌ដែលមកចូលរួមបន់ហ្នឹងក៏បីយកលយាយសំឡឹងមកជាការពិចារណាដោយយើងមានសតិរលឹកដឹងខ្លួនយើងថាអូណោះគិតទៅយាយសំឡឹងទឹមតែ84ហើយឯងឥឡូវនេះឯងលើសយាយសំឡឹងទៀតលោកយាយណា95លោកយាយណា90លោកយាយណា87លោកយាយណា88គាត់បីគិតថាអូចេះណែសំឡឹងទៅមក84នេះចាឯងនេះ87ហើយបើអញ្ចឹងឯងយកទៅសៀចិត្តគៀកដូចយាយសំឡឹងដែរហើយបើអញ្ចឹងទេអញត្រូវខំប្រឹងចម្រើនគុណធម៌ហើយក៏កុំឲ្យសបាយទៅហេយាយសំឡឹង84នេះអញទៅ32អញបែបដល់90អីនោះបាទដាច់ចោលហ្នឹងកុំឲ្យអួតតែខ្លួនឯងទៅ32បែបអត់អីដំណើរជីវិតប្រព្រឹត្តទៅរបស់យើងហ្នឹងគឺអត់ទៀងទេមិនប្រកាសថាបាន8 84ដូចយាយសំឡឹងទេណាទាំងអស់គ្នាហ្នឹងគឺមិនប្រកាសទេសំបីតលោកអ្នកទេហ្នឹងដូចអាត្មាអីហ្នឹងគ្រូយួនថាបានតែ70ទេអាត្មាចេះគិតអាបើបើ70ចិត្តដល់ថ្ងៃហ្នឹងណាគាត់ដូចលឿនពេលវេលាជីវិតហ្នឹងលឿនណាស់ញោមថ្មិចបើកថ្មិចបើកថ្មិញបាក់ថ្មិចបើកភ្នែកបើកភ្នែកស្វាំងថ្មិចបើកភ្នែកបើកកម្លាំងថើយថ្មិចបើកថ្មិចបើកសក់ស្កូវចាស់ជ្រាវជ្រួញត្រឡប់ថើយទៅក្រោយវិញត្រឡប់ទៅរកជាតិថ្មីកំណើតថ្មីម្ដងទៀតវិលចុះវិលឡើងទៅនៅក្នុងវត្តដាក់នឹងលឿនណាស់ហើយបើយើងចេះតែបណ្ដែតបណ្ដោយជីវិតរបស់យើងឲ្យធ្លាក់ចុះទៅជាមួយនឹងអកុសលគឺសេចក្តីអាក្រក់មិនបានទេចឹងហើយបានជាមកសម្ដែងថាគប្បីយើងមានការពិចារណាដោយព្រះលោកសម្ដែងថាមកចូលរួមបន់សពហ្នឹងឲ្យបានបន់ច្រើនហ្នឹងគឺនៅធម្មសង្វេគគឺកើតការពិចារណាទៅនៅក្នុងសាមញ្ញលក្ខណៈធម៌អនិច្ចំទុក្ខំអនត្តាមិនទៀងជាទុក្ខមិនមែនជារបស់យើងតាពិចារណានិច្ចំតែអត់ទៀងទេថ្ងៃហ្នឹងអញមកចូលរួមបន់លោកយាយសំឡឹងប៉ុន្តែជីវិតអញវាអត់ទៀងដូចតែគ្នាមិនដឹងថ្ងៃណាមួយដូចលោកយាយសំឡឹងចឹងអញត្រូវខំប្រឹងភ្ញាក់រលឹកនឹកឃើញសេចក្តីល្អធ្វើបន់សន្ទានសន្សំគុណតម្លៃស្នេហ៍សេចក្តីល្អហ្នឹងជាសម្ពាយអានាមរូបាំងទុកខាងនាមនឹងរូបប្រជុំទៅដោយទុកបើទោះបីជាអញអត់តាន់ទៅឥឡូវហ្នឹងប៉ុន្តែជីវិតអញឥឡូវហ្នឹងវាត្រុតត្រោមជារាវរុកគួនជាធិវរុកគួនជំងឺរុករួនក្នុងសរីរៈរាងកាយនឹងឈឺព្រឹកឈឺល្ងាចចុកនេះចុកនោះឈឺនេះឈឺនោះគ្រប់យ៉ាងហើយទុក្ខវេទនារមែងប្រកបហើយបើអញ្ចឹងត្រូវស្វែងរកសោមនស្សវេទនាដោយទទួលទៅនៅបៃតិគឺឆ្អែតជាមួយនឹងធម្មរសជាមួយនឹងកុសលធម៌ត្រូវសบายចិត្តត្រូវចម្រើនគុណធម៌និងសេចក្តីល្អសរសៀទៅរកបុណ្យកុសលដល់ហើយពិចារណាទៅមុខទៀតថានាមរូបាំងអនត្តាដល់អស់ពីជាតិមកជារាមកជាធិមកគឺការឃ្លាតនរាជចាកសត្វនិងសង្ខារអត់មានយើងមានគេជារបស់សោះសូន្យទៅទៅទេរកខ្លឹមមិនមានដូចជាលោកយាយសំឡឹងពេលហ្នឹងទោះបីជាលោកយាយសំឡឹងមានស្វាមីក៏ដោយឧទាហរណ៍ថាបើមានស្វាមីឧទាហរណ៍ថាបើវាមានកូនមានផ្ទះមានសម្បែងមានស័ក្តិសម្ភារៈខាងក្រៅដតីក្រៅខ្លួនទាំងអស់ហ្នឹងត្រូវទុកចោលទាំងអស់កូនក៏មិនមែនជាកូនដែលអាចរួមដំណើរជាមួយបានប្តីក៏មិនមែនជាប្តីដែលរួមដំណើរជាមួយបានស័ក្តិសម្ភារៈខាងក្រៅក៏មិនមែនជារបស់ទ្រព្យដែលអាចរួមដំណើរទៅជាមួយបានម៉ែជាគិតថាបែបលោកយាយសំឡឹងគាត់មានការពិចារណាទៅនៅក្នុងធម៌អញ្ចឹងមិនចង់ជាប់ជាពាក់ច្រើនណាបានអត់មានយកស្វាមីមិនយកកូនមិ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 នជាប់ជាពាក់ច្រើនទៅនៅក្នុងលោកធម៌ដោយគាត់ពិចារណាថាទៅតែខ្លួនមួយទោះបីមានអ្នកណាក៏មិនអាចយកអ្នកណាជាទីពឹងបានកុំថាឡើយដល់ថ្នាក់យើងអស់ខ្យល់ដង្ហើមចេញចូលយកអ្នកដតីជាទីពឹងមិនបានសំបីតែនៅខ្យល់ដង្ហើមចេញចូលហើយគ្រាន់តែដេកនៅលើក្រែពេទ្យហ្នឹងណាក៏មិនដឹងថាណានាអាចជួយយើងបានដែរអានៅខ្យល់អសោះណាញោម អាចឲ្យកូនមកជួយថាកូនអើយកូនឯងម៉ែស្រឡាញ់កូនមមណាស់ម៉ែប្រឹងដើម្បីកូនពេញមួយជីវិតឥឡូវម៉ែចុកទ្រូងកូនកូនឯងនាំគ្នាមកជួយចុកទ្រូងម៉ែតិចមកបានទេញោមបានទេអត់បានទេហ្នឹងអានៅខ្យល់ផងណាគ្មានអ្នកណាអាចជួយយើងបានផងចុះតម្រាំដល់យើងផុតរលត់ខ្យល់ទៅតើយើងយកអ្នកណាជាទីពឹងបានក្រៅអំពីសេចក្តីល្អតែហ្នឹងដែលយើងគួរគប្បីសង្វេគតក់ស្លុតក្នុងដំណើរជីវិតប្រព្រឹត្តទៅរបស់យើងគ្រប់គ្នាថាមានតែសេចក្តីល្អមួយគត់ដែលជាសរណៈសម្រាប់ខ្លួនយើងដើម្បីញ៉ាំងខ្លួនយើងកុំឲ្យអភ័ព្វដូចជាតិនឹងឧបមាតជាតិនឹងយើងកើតមកអភ័ព្វដោយប្រការៈយ៉ាងណាយើងខំប្រឹងសម្រើនគុណធម៌យ៉ាងនោះកុំឲ្យវាអភ័ព្វដូចជាតិនឹងទៀតឧបមាតកើតមកព្រាត់ម្ដាយព្រាត់ឪពុកឬក៏កើតមកមិនមានសេចក្តីសុខផ្លូវចិត្តអ្នកណាស់អ្នកខ្លះមានសេចក្តីសុខផ្លូវចិត្តប៉ុន្តែមិនសំណុកផ្លូវកាយឈឺព្រឹកឈឺល្ងាចអីហ្នឹងយើងដឹងថាពូជយើងខ្វះស្អីយើងទៅរកដាំអាពូជហ្នឹងឧបមាតែយើងឈឺព្រឹកឈឺល្ងាចកើតមកជាតិហ្នឹងមិនចង់ជាតិក្រោយឈឺទៀតតោះតែយើងកុំបៀតបៀនគេទាំងមនុស្សទាំងសត្វមនុស្សណាដល់ទៅនៅមេត្តាចិត្តមិនដល់ទៅនៅអភិជាព្យាបាតៈគឺការបៀតបៀនអ្នកដតីទាំងមនុស្សទាំងសត្វឲ្យគេដល់ទៅនៅសេចក្តីទុក្ខមនុស្សហ្នឹងទៅជាតិក្រោយគឺដឹងតែអត់ឈឺច្រើនណាហោដល់យើងចង់បរិបូរទ្របដឹងតែជាតិនឹងវាខ្វះអញ្ចឹងចូលចិត្តឲ្យទានចូលចិត្តចែករំលែកដល់អ្នកក្រខ្សត់អត់លំបាកតិចច្រើនតាមសទ្ធាតាមសេចក្តីជ្រះថ្លារបស់យើងទៅមុខទៀតយើងលែងក្រអូបើដឹងតែជាតិហ្នឹងអាយុខ្លីបើអញ្ចឹងរក្សាសិល5ហ្នឹងឲ្យវាជាប់ជាពិសេសគឺអង្គសិក្ខាបទទី1កុំបំបត្តិជីវិតរបស់គេកុំបង្រត់បង្រាស់ជីវិតរបស់គេទៅអនាគតជាតិអ្នកណារក្សាអង្គបាណាបានដល់ហ្នឹងឈ្មោះថាចម្រើនទៅដោយអាយុចម្រើនទៅដោយវ័យវុទ្ធោហើយបើបច្ចុប្បន្នហ្នឹងមិនមែនអនាគតជាតិអាជាតិឥឡូវហ្នឹងនៅរស់ហ្នឹងបើចង់ចម្រើនអាយុត្រូវចម្រើនដោយគុណវុទ្ធោនិងសីលវុទ្ធោមនុស្សណាមានគុណធម៌ក្នុងខ្លួនគឺមនុស្សហ្នឹងមិនបាច់ជាតិក្រោយទេគឺជាតិហ្នឹងក៏រមែងចម្រើនទៅដោយអាយុដែរហើយតែយើងរស់នៅខ្វះគុណធម៌ហើយអត់ចម្រើនអាយុទេមើលលោកយាយសំឡឹងបាន84ណាមិនធម្មតាទេណាមនុស្សសម័យនេះកម្រមានអ្នកណាបានដល់8ជាង9ជាងណាស់តែយាយយាយតាតាជំនាន់ពីដើមកើតសម័យសង្គមរាស្ត្រនិយមទេបានបានណអឺ84ហ្នឹងតែអ្នកណាកើតក្រោយសម័យសង្គមរាស្ត្រនិយមនេះ57ហ្នឹងអស់ហើយញោមមកទេសនារាល់ថ្ងៃ57 58 62 63 64 65ជាពិសេស67 66 65 64 63ហ្នឹងគឺចន្លោះហ្នឹងអត់